អូខេសួស្តីបងប្អូនអរគុណបានថ្ងៃនេះលោកគ្រូមានកំណែវិសាប្រឡងមកឌុកឆ្នាំ2009តចប់ណាអញ្ចឹងដូចប្រធានវិញ្ញាសាលោកគ្រូបានផុសពីល្ងាចមិញអញ្ចឹងគឺបងប្អូនអាចមើលប្រធានវិញ្ញាសានៅក្នុងប្រភេទលោកគ្រូមានហើយណាតតងជាមួយនឹងប្រធានវិញ្ញាសាហើយបងប្អូនអាចធ្វើប្រធានវិញ្ញាសាមកសង្ឃឹមថាបងប្អូនមានប្រធានវិញ្ញាសាទាំងអស់នោះនៅក្នុងដៃឲ្យព្រោះការប្រឡងបាក់ឌុកដើម្បីឲ្យប្រឡងជាប់បាននិទេសល្អបងប្អូនត្រូវមានវិញ្ញាសាបានគ្រប់គ្រាន់ហើយវិញ្ញាសានោះបងប្អូនត្រូវមានតាំងពីឆ្នាំ2002រហូតដល់2016ត្រូវមានចម្លើយហើយនឹងក៏ដូចជាត្រូវមានប្រធានវិញ្ញាសាបានច្បាស់លាស់ហើយបើសិនបងប្អូនធ្វើលំហាត់ទាំងអស់នឹងជាប់មានថាបងប្អូនច្បាស់លំហាត់ទាំងគ្រប់ឆ្នាំនឹងហើយគូគិតថាបងប្អូនពិតជាប្រកាយហើយនេះទេក៏ល្អដែរព្រោះប្រធានវិញ្ញាសាប្រឡងបាក់ឌុកក៏ដូចជាប្រឡងគ្រូបឋមគ្រូអនុអីគឺកម្រិតហ្នឹងគឺប្រហាក់ប្រហែលនឹងប្រឡងបាក់ឌុកយើងអញ្ចឹងគាត់នឹងអាចលើសតិចតួចអីអញ្ចឹងហើយគាត់ថាយើងបើសិនជាច្បាស់ប៉ុណ្ណឹងហើយគឺប្រឡងសង្ឃឹមជាប់ហើយទាំងគ្រូបឋមគ្រូអនុណាហើយបើថាគ្រូនៅ NIE ក៏ប្រហាក់ប្រហែលគ្នាដែរគាត់ថាគ្រូឧត្តមត្រូវការចំណេះដឹងខ្ពស់ជាងនឹងទៀតដូចជាឆ្នាំទី3ទី4ជាដើមអូខេឥឡូវយើងមើលទៅលើនេះតែម្ដងបាទកំណែវិញ្ញាសាប្រឡងបាក់ឌុកឆ្នាំ2009មកគឺតចប់ហើយយើងមាន3ផ្នែកផ្នែកទី1ទី2និងទី3ហើយកន្លែងនេះយើងបាន FG អនុគមកំណត់ចំពោះគ្រប់ចំនួនពិតវិជាមាន X ដោយ Y ស្មើនឹង FX ស្មើជាមួយនឹងដក X ដក4លោកនេះប៉ិន X លើ X មានក្រាប C បាទអញ្ចឹងគេឲ្យយើងគិតនេះ limit equator 0 + fx និង limit equator 4 non នៃ fx បាទអូខេនិយាយរួមគណិតជារូបវិទ្យាគីមីជីវៈគូសុំចែកតិចចុះធាតុពិតក្រុមមុខវិជ្ជាទាំងអស់បើយើងចេះអត់ប្រហែលអីផងដូចជាខ្មែរបើយើងចេះអត់ប្រហែលអីបាទមានថាយើងមានភាពងាយស្រួលបាទអញ្ចឹងសំខាន់តែចេះការធ្វើមិនដើម្បីចេះដើម្បីចេះគឺទីមទីបងប្អូនធ្វើលំហាត់ឲ្យច្រើនហើយឧស្សាហ៍ព្យាយាមនិយាយរួមសិស្សដែលប្រកែគឺសិស្សនឹងឧស្សាហ៍ព្យាយាមណាមានថាមួយថ្ងៃមួយថ្ងៃគឺគាត់កាន់តែសភើឯងបាទអញ្ចឹងដូចជាមិត្តភក្តិគូឬក៏អានមិត្តភក្តិនៃគ្រូធ្លាប់ស្គាល់មួយថ្ងៃមួយថ្ងៃគេអង្គុយទៅទន្ទិញមេរៀនឯងគេអត់មានដើរអីលេហេលោះនេះអញ្ចឹងណាចេះថាអ្នកដែលប្រកែគឺអ្នកនឹងកាន់សភើជាប់ដៃហ្មងបងប្អូនណា24ម៉ោងស្អាថា12ម៉ោងហើយគឺកាន់សភៅបាទអញ្ចឹងមានថាគេធ្វើរបៀបហ្នឹងទើបគេចេះបាទព្រោះរៀនអ្វីមួយក៏ត្រូវការព្យាយាមដែរសក្តីព្យាយាមហ្នឹងធ្វើយើងអាចទម្លុះទម្លាយនៅភាពគេហៅថាមិនសូវជាចេះណាបាទមានថាបើសិនជាយើងឧស្សាហ៍ព្យាយាមអ្វីក៏យើងអាចខិតខំឲ្យបានល្អដែរបាទអញ្ចឹងមានថារៀនអ្វីចេះគឺទាមទារការព្យាយាមហ្នឹងសំខាន់ជាងគេមានថាយើងអ្នកដែលប្រកែបងប្អូនធ្វើគិតថាអ្នកដែលប្រកែគឺគាត់កាន់សភៅហ្នឹងប្រហែលជា12ម៉ោងទៅ14ម៉ោងបាទការគូរៀននៅ Master ការគូរៀននៅ Master គឺគូរៀនការគូរៀននៅ Master មួយថ្ងៃគូរៀន14ម៉ោងទៅ16ម៉ោងបងនិយាយរួមអង្គុយទៅរៀនមកអាហ្នឹងបានរៀនចេះថាអត់អង្គុយរៀនទេបបាក់បន្តិចហើយបាទអញ្ចឹងគណិតជាទៅការការតសេការមើលសភៅស្រាវជ្រាវហើយអ្វីដែលថ្មីហើយអ្វីដែលយើងត្រូវមើលមិនមែនចេះតែលេខសើចទេបាទមានថាការរៀនគឺត្រូវការព្យាយាមខ្លាំងណាបាទបើយើងអត់ព្យាយាមទេអត់ចេះទេអញ្ចឹងយើងត្រូវមានការព្យាយាមបន្តិចបាទព្រោះរៀនអ្វីក៏ដោយត្រូវការ
សំខាន់គឺព្យាយាមនឹងឯងបាទណាអូខេអញ្ចឹងមានថាការព្យាយាមធ្វើយើងអាចជោគជ័យបាទបាទយើងតស៊ូទៀតទៅរៀនអត់ចេះយើងឆ្លងហើយយើងស៊ូបាទអូខេអញ្ចឹងឥឡូវយើងបន្តបន្តិចបាទឥឡូវយើងបាទអរគុណបងប្អូនអាចឆ្លើយបានកាន់តែល្អបងប្អូនឆ្លើយមកបណ្ដាបណ្ដាមកចាំគ្រូភីងស្ទាត់ទាំងអស់គ្នាបាទអូខេអញ្ចឹងលេខ1អញ្ចឹងយើងមានរូបមន្តបាទអញ្ចឹងសំខាន់យើងត្រូវចេះរូបមន្តបាទព្រោះរូបមន្តហ្នឹងវាមានច្រើនរូបមន្តនេះគឺគាត់រូបមន្តឲ្យគេចោះបាទព្រោះគ្រប់លំហាត់ទាំងអស់សុទ្ធមានរូបមន្តភ្ជាប់មកជាមួយទាំងអស់បាទអញ្ចឹងការរៀនមួយគ្រូបងប្អូនរៀនមួយគ្រូគឺគ្រប់រូបមន្តគ្រប់លំហាត់ទាំងអស់គឺតែងតែសរសេររូបមន្តមូលដ្ឋានគ្រឹះរបស់វាបានត្រឹមត្រូវបាទចឹងលីមីតអានេះលីមីតអីគឺទៅរកសូនបូកបាទលូនីពេនអេចបាទនេះស្មើនឹងដងអណនបាទអូខេគេបាទអូខេបន្តទៀតលីមីតបាទអេចគឺទៅរកបាទបូកអណននៃលូនីពេនអេចបាទលើ x ស្មើគុណ n មកអានឹងគឺស្មើនឹង0នៅពេលដែល n ធំជាង0មកអូខេបាទគឺបាននឹងបាទ sorry អូខេអញ្ចឹងកន្លែងនេះចង់និយាយថាយកព្រោះរូបមន្ត2ហ្នឹងមានថាដើម្បីកែនេះលំហាត់នេះបានតើបងចេះរូបមន្ត2ហ្នឹងសិនណាអញ្ចឹងគ្រប់រូបមន្តទាំងអស់វាសូមមានជំហានក៏ដូចជាមានគន្លឹះសម្រាប់កែនេះអញ្ចឹងនេះគឺ x ត្រូវបូណននៃដ x បាទយើងកូពីនឹងចូលមកបាទអញ្ចឹងអាឡៃនេះគឺជា f ហើយអញ្ចឹង0បូកអញ្ចឹង0បូកយើងប្រើរូបមន្តនេះបាទអញ្ចឹងវាខ្លាយជាដអណនអញ្ចឹងបើតានេះខ្លាយជា0ព្រោះ0ណានេះខ្លាយជាដនៃ4គុណជាមួយនឹងដអណនបាទព្រោះលោកនេះពេលនេះ x នៅពេលដែល x ទៅរក0បូកគឺវាខ្លាំងជាបូអណនអូខេសូមមកនេះលើ0បូកបន្តទៀតដដចេញបូកបាទអញ្ចឹងបូកអណនលើ0បូកខ្លាំងប្រកបជាបូកអណនណាអូខេបន្តទៀតគឺជាលីមីតបាទ x ខិតទៅរកបូកអណននៃដx ដក4បាទលូនីពេនៃ x លើ x បាទអញ្ចឹងកន្លែងហ្នឹងយើងអាចនិយាយថាបាទអូខេបាទអត់អីចាំគ្រូបញ្ជូនលំអិតបាទកន្លែងនេះយើងក៏នៅចំនួនដកអណនមកខ្លះជានេះដកគុណនឹងបូកអណនខ្លះជាដកអណនយើងអាចចំនួនមកអានេះលូនីពេនៃ x លើ x ស្មើគុណ n គឺចូលនេះវិញបាទខ្លះជា0អញ្ចឹងនេះខ្លះជាដក0ជើងវាខ្លាំងទៅជាដអាអណនអូខេជើងបងប្អូនមានចំណល់បងសួរហើយហើយបើអត់ចំណល់ទេអូខេបាទអូខេបាទ sorry បាទអញ្ចឹងយើងប៉ុណ្ណឹងបាទបាទបងសួរបងប្អូនអាយយល់ពុនជួយបញ្ជាក់ថាយល់ផងហើយបើសិនតែឆ្ងល់អាពុនសួរមកណាចាំគ្រូជួយឆ្លើយគេពូពូចង់ពញ្ជូលម្ដងតែម្ដងពូអនុគមនឹងភាពច្រើនពន្ទុ35ទៅ45ពន្ទុអញ្ចឹងពន្ទុច្រើនណាហើយបើសិនជា
យើងច្បាស់ហ្នឹងមួយបានពិន្ទុល្អហើយមានវិទ័រមួយទៀតគឺ35ពិន្ទុអញ្ចឹងវាបាន70ពិន្ទុបានហើយគ្រាន់ពីលំហាត់ហ្នឹងបានសូនមកពីណាលោកគ្រូសូនអាឡៃនេះណាឡានេះសូននៅសាលូនៅពេលលើ x លើ x នេះបងប្អូនមុននៅពេលដែល x គឺត្រូវបងនៅពេលនៃ x លើ x ស្វ័យគុណ n នៅពេលដែល n ធំជាង0មានថាក្នុងករណីនេះ n យើងស្មើ1អញ្ចឹងវានាំឲ្យវាស្មើនឹង0តែតែម្ដងអនយល់ត្រីទី1ត្រីនេះហ៎បាទអញ្ចឹងអានេះ0 0គុណដកហើយជា0មិនចាព្រោះយើងគណនា limit x គឺត្រូវ0បូកនៃ f x ចាអានេះខ្លាំងជាដក0ហើយនេះលូនៅពេលនៃ x នៅពេលដែល x គឺត្រូវ0បូកគឺស្មើដកអនអញ្ចឹងយើងជំនួសអាកន្លែងលោនីពេលនេះហ្នឹងដោយដកអណនតោះមកនេះ0បូកអញ្ចឹងដកគុណដកចេញបូកអណនអញ្ចឹងខ្លាំងជាបូកអណនលើ0បូកអញ្ចឹងខ្លាំងជាបូកអណនតែម្ដងបាទអូខេចុះបាត់4តណាលោកគ្រូ4បាត់តណាព្រោះ4គុណអណនក៏នៅតែអណននេះបងព្រោះអណនវាធំជាងណាអញ្ចឹង4គុណអណនក៏នៅតែអណនដែរកន្លែងនេះ4គុណនឹង0ក៏នៅតែ0ដែរបាទអូខេព្រោះ4គុណនឹង0ក៏នៅតែ0ព្រោះលោនៅពេលនៃ x លើ x គុណ n គឺស្មើ0បាទអូខេអញ្ចឹងបងប្អូនអាចជួយឆ្លើយមិត្តភក្តិយើងបងប្អូនជួយឆ្លើយផងបើសិនជាអាចឆ្លើយបានអញ្ចឹងកាលណាគាត់សួរអញ្ចឹងបងប្អូនអាចជួយប្រាប់បានក៏កាន់ល្អដើម្បីយើងសហការគ្នាក្នុងការដោះស្រាយលំហាត់អូខេបាទអញ្ចឹងអរគុណច្រើនឥឡូវសង្ឃឹមបងប្អូនយល់ហើយបាទឥឡូវយើងចូលមួយទៀតបាទគឺយើងចូលផ្នែកបងអាចមើលប្រធានហ្នឹងក្នុងផេកលោកគ្រូបាទព្រោះគ្រូបានផុសរួចហើយ200សមីការស៊ីមតូតឆនៃស៊ីបាទតើសមីការស៊ីមតូតឆស្មើដែរបងក្នុងករណីនេះអញ្ចឹងបាទអូខេបាទឥឡូវយើងមើលគូសុំទៅមុនណាបាទអញ្ចឹងសមីការស៊ីមតូតឆមានន័យថាម៉េចដែរនិយាយរួមយើងមានមេរៀនទាំងគ្រាន់តែលំហាត់មួយមានមេរៀនមួយបាទវាអាចមានមេរៀនជាច្រើនក្នុងទៀតអញ្ចឹងលីមីតណាអេកទៅរកអានៃ fx បាទស្មើនឹងបូកដកអណនគេទាញបាន x បាទស្មើអាជាស៊ីមតូតឆមកជាស៊ីមតូតឆអូខេជាស៊ីមតូតឆអញ្ចឹងយើងមើលតើយើងបានអីដែរកន្លែងនេះអ្វីដែលយើងទទួលបានគឺយើងបានលីមីត x ទៅរក0បូកគឺស្មើនឹងអណននេះអញ្ចឹងយើងទាញបាន x ស្មើ0ជាស៊ីមតូតឆអញ្ចឹងយើងទាញបាន x បាទស្មើនឹង0ជាស៊ីមតូតឆបាទជាស៊ីមតូតឆបាទខាងនេះផងខាងយបច្ចៈខាង y ខិតរមានដែរពូនថាបច្ចៈខាង y ឲ្យគេផងខាង y ខិតរោគបូកអណនណាបាទអូខេបាទឈិញចាងអូខេបូនឈិញចាងបើសិនបាទអត់ដឹងពីរបៀបរកដែនកំណត់នៃក្របអនុគមធិបពិតដែនកំណត់នៃអនុគមមានតែប្រមាណករណីបងវាមានតែពីរករណីឯករណីសានិភានគឺភាពបែងខុសពី0ករណីអសានិភានមានថាដូចរឹសករេនៃ fx គឺមានថា fx ធំជាងឬស្មើ0អញ្ចឹងវាមានតែពីរករណីហ្នឹងឯងបើមិនដល់ពហុធាពេ n នៃ x មានថាពហុធាទី n
a នៃ x មានថា p n ស្មើ a n x គុណ n បូកនឹង a n ឡប1 x គុណ n ឡប1ថយរហូតមកដល់តម្លៃ k មួយណាមួយអញ្ចឹងពេលពហុធាគឺ d ជារបស់មានថា d ស្មើ a ណាអូខេអញ្ចឹងមានតែ3ករណីឯងចំពោះអនុគមសាមញ្ញបាទអញ្ចឹងបងប្អូនរៀនមួយគ្រូគូប្រាប់តាំងតិចចេះហើយព្រោះអានោះវាមានតែ3ករណីឯងអូខេហើយអនុគមសនិកុសអឺ d ស្មើ a ចំណែកអនុគមតង់សងគឺយើងបានសិនលើកុសកុសខុសពី0អញ្ចឹងកាលណាខុសពី0និយាយពីបាន x ខុសពី phi លើ2បូកកា phi ចំណែកឯកុសតង់សងយើងបានកុសលើសិនអឺកុសលើសិនសនិធអឺសនិនៃ x ខុសពី0អញ្ចឹងនិយាយបាន x ខុសពីកា phi ណាអញ្ចឹងមានតែប៉ុណ្្នឹងឯងបាទយើងអត់មានអីច្រើនទេហើយបើលោកនេះពេលនៃ x y ស្មើលោកនេះពេលនៃ x គឺយើងបានទទៀងអាយើងទៅមើលឡូការីតនោះណាក់ទី10 11ណាលា y ស្មើឡូនៅពេលនៃ x x ធំជាង0បើសិនជា y ស្មើ x គុណ x យើងធ្វើបាន x ជារបស់ a អូខេអញ្ចឹងវាមានតែប៉ុណ្្នឹងឯងអត់មានអីច្រើនទេបាទអឺអូខេឥឡូវយើងមើលចូលទៅដល់បង្ហាញថាបន្ទាត់ l y ស្មើនឹងដក x ជា asymptote trait នៃខ្សែកោងអូខេអញ្ចឹងដើម្បីបង្ហាញអញ្ចឹងយើងគាត់ឲ្យយកឲ្យដែរយើងមើលដោយ f(x) បាទយើងពិចារណាមើលដោយ f(x)បាទអឺស្មើដែរបាទ f យើងគឺស្មើនេះដក x ដក4ក្នុងករណីដែលគេឲ្យបង្ហាញអញ្ចឹងយើងត្រូវតែយកវាដកគ្នាមកលើ x មកអញ្ចឹងអឺគេបានបាទអឺអីដែរគេបាន f x បាទដកជាមួយនឹងអាហ្នឹងមកណាដកជាមួយនឹងខ្សែកោង l ហ្នឹងមកដក x បាទយើងយកហ្នឹងដកនៅអាតម្លៃហ្នឹងតែម្ដងជាងមកនេះជាដក x ដក4បាទលោនេះពេលនេះ x លើ x អាដកនេះដក x បាទអូខេអានេះគឺជា fx fx យើងអានេះបាទអញ្ចឹងអានេះវាស្មើនឹងព្រោះដកដកបូកអញ្ចឹងវាខ្លាំងជាដក4អាលោនេះពេលនេះ x បាទចាជា x អូខេគឺប៉ុណ្ណឹងហើយបន្តមកទៀតយើងបង្ហាញថាវាជាខ្សែកោងអញ្ចឹងយើងគាត់បំពាក់លីមីតមកបាទលីមីតអីកត់ទៅរកអាបូកអណននៃអា fx បាទដកជាមួយនឹងដក x អញ្ចឹងវាស្មើជាមួយនឹងលីមីតអីកត់ទៅរកបូកអណននៃដក4លើនៅពេលនៃ x លើ x មកចំណងស្មើនឹង0បាទអូខេគឺប៉ុណ្្នឹងអូខេអញ្ចឹងយើងបានដូចនេះបាទយើងបានដូចនេះតែម្ដងព្រោះវា0ហើយអញ្ចឹងយើងបានដូចនេះអញ្ចឹងឲ្យនៅពេលដែលយើងដកគ្នាអញ្ចឹងមកយើងទីបាន y ស្មើដល់ x ជា asymptote trait បាទអឺជា asymptote trait ខាងទៀតយើងដាក់ខាងផងខាង x ខិតរោ4ណនអូខេខាង x ខិតរោ4ណនបាទយើងបានប៉ុណ្្នឹងអញ្ចឹងគឺតម្លៃទៅប៉ុណ្្នឹងឯងបាទអញ្ចឹងអ្វីដូចនេះអ្វីដែលយើងបានដឹងអញ្ចឹងនៅពេលដែល limit បាទ x ខិតរោអឺបូកដល់ណននៃអឺ fx បាទដក epsilon x ណាមួយទៅបាទស្មើនឹង0ទីទីងបានអូខេ
epsilon x ហ្នឹងគឺអាពហុធាតុ degree ទី1ណាអញ្ចឹងមានថាយើងបាន y ស្មើនឹង epsilon x ជា asymptote មកជា simple trade អូខេអញ្ចឹងមានថានៅពេលដែលយើងបំពាក់ limit នៃផលដក effect ជាមួយនឹងអនុគមពុទ្ធិ degree ទី1ទៅវាចេញទៅជា0អញ្ចឹងមានថាវាជា asymptote trade តែម្ដងមានថា epsilon ហ្នឹងជា simple trade តែម្ដងនៃពុទ្ធិ degree ទី1ណាអូខេឥឡូវយើងចប់កន្លែងទីហ្នឹងហើយបាទអញ្ចឹងបងប្អូនមានចំណងខ្លួនសួរហើយបាទឬក៏បងប្អូនអាច screenshot ទុកក៏បានណាមានថាបងប្អូន screenshot ទុកទៅដើម្បីផ្ទៀងផ្ទាត់ប្រធានណាអញ្ចឹងអត់អីណាបាទអូខេអញ្ចឹងយើងបន្តទៅមុខទៀតបាទអូខេចូលមានចំណល់ខ្ញុំសួរណាបើអត់ចំណល់គេខ្ញុំចង់ទូទៅយល់ asymptote explain again អូខេ asymptote បាទដូចគូវិជុលនេះនេះគូវិជុលនេះ2តែម្ដងគេថាបង្ហាញថាបន្ទាត់ L នឹងជា asymptote trade នៃខ្សែកោងណាសិក្សាទីតាំង C និង L អញ្ចឹងចង់ថាក្នុងករណីនេះគឺវាចង់ឲ្យយើងបង្ហាញថាដកអីនឹងជា asymptote trade អញ្ចឹងដើម្បីបង្ហាញថាដកអីជា asymptote tradeគឺយើងមាន fx គឺស្មើប៉ុណ្ណានេះជាប្រធានតោះមកយើងគន់ឲ្យយក fx ហ្នឹងដកនឹង asymptote trade ហ្នឹងតែម្ដងដកមកដកនេះដកអីចឹងមកវាខ្លាយទៅជាប៉ុណ្ណឹងគឺដកនេះដក x អញ្ចឹងមានថាឥឡូវនេះយើងបានដកដកចេញបូកហើយបាទអញ្ចឹងវាខ្លាយជាដក x បូក x វាខ្លាយជា0អញ្ចឹងវាខ្លាយដក4លុះនេះពេញ x លើ x បាទហើយបន្តទៀតយើងបានx ខិតទៅរក4 non នៃតម្លៃដែលយើងផលដកនេះមកគឺយើងបានជាតម្លៃ limit នេះហ្នឹងគឺស្មើ0អញ្ចឹងយើងបាន y ស្មើហ្នឹងតែម្ដងជា asymptote trade បាទអូខេបាទអញ្ចឹងបើយល់ហើយជួយបញ្ជាក់ថាយល់ផងហើយមានចំណល់អីសួរបន្ថែមណាបាទបាទអូខេបាទអរគុណអញ្ចឹងយើងតទៅមួយទៀតបាទអូប៉ុន្តែមិញគេឲ្យយើងសិក្សាទីតាំងសិនបាទអូខេអញ្ចឹងយើងសិក្សាទីតាំងតើយើងសិក្សាទីតាំងដោយរបៀបណាដែរអញ្ចឹងយើងសិក្សាទីតាំងមកអូខេសិក្សាទីតាំងយើងសិក្សាយ៉ាងម៉េចគឺយើងគន់ឲ្យដោយយកដាក់ដោយមកសិក្សាទីតាំងមកសិក្សាទីតាំង C និង L អញ្ចឹងដោយសារតែយើងយក C ដកអលមានថាយើងយក fx បាទដកនេះដក x គឺស្មើនឹងដក4បាទលោនេះពេល x លើ x អញ្ចឹងបន្តទៀតយើងឲ្យវាស្មើនឹង0បាទជាទីបាន x
អឺគេទីបានបានអញ្ចឹងយើងសិក្សាទីតាំងមួយទៀតបាទព្រោះគេចង់យើងសិក្សាទីតាំងបាទជួយទីបានទីបានលោកលោកពេលនេះបាទស្មើនឹង0ទីបាន x ស្មើនឹង1បាទអូខេអញ្ចឹងបាទអូខេអញ្ចឹងយើងបានមិនដែរការសិក្សាទីតាំងអញ្ចឹងនិយាយបានប៉ុណ្ណឹងមកគឺធំជាង0និយាយបាននេះខ្ល้ายជាបោះឆ្នោតសញ្ញាដែលជានៅនៅពេល x ពួក x ធំជាង0ហើយវាទៅជាដូរសញ្ញាវិញណាជានិយាយបាន x ដូរជាង r ស្គម0គឺ1បាទធម្មតានេះយើងបានទៅជាមិនដែរបានទៅជាដកយើងធ្វើដក4នៅនៅពេល x លើ x ដូរជាង0ហើយនិយាយបាននៅនៅពេល x ធំជាង0ហើយទីបាន x ធំជាង1បាទអញ្ចឹងទីបានយកត្រាងសញ្ញាវាមួយមកអានេះវាបាន c ដល់ r អញ្ចឹងទីបាននេះ0អានេះខ្លះជា4 non អានេះយើងបានទៅជា1មក x ស្មើនឹង1វាកាត់គ្នាបាទអញ្ចឹងនេះx ចូលជាង1វាមានថា y ផលដល់យើងនោះធំជាង0អានេះវាទៅជា0អញ្ចឹងយើងវិចារតែម្ដងយើងវិចារថា c មានថាបូកមានថាវានៅលើ c នៅលើ l បាទគ្រប់វិជារបស់ពី0ទៅ1c បាទកាត់ l បាទត្រង់ x ស្មើនឹង1 y បាទស្មើនឹង x ស្មើ1 y ស្មើនឹង -1 អូខេបាទហើយបន្តទៀតយើងបានអ្វីដែលយើងទទួលបានយើងបាន c ក្រោមអល់នៅពេលដែលគ្រប់ x បាទជារបស់ពី1ទៅដល់បូកអណ្ណមកអូខេអញ្ចឹងគឺប៉ុណ្ណឹងណាអញ្ចឹងគឺសិក្សាទីតាំងយើងធ្វើសិក្សារបៀបនឹងមានថាបើសិនជាបូកមាននៅលើបើសិនជាដកមាននៅក្រោមមានថាបើសិនជាបូកមានថាដកអាដកហ្នឹងគឺវានៅលើបាទអូខេអញ្ចឹងប៉ុណ្ណឹងទេបាទអូខេចឹងអត់មានចំណល់ទេខ្ញុំអត់សូវយកត្រង់ y ស្មើដល់1ដូចជាភាសា y យើងគឺស្មើនឹងដល់ x ចឹងតទៅពេលអានេះស្មើ1វាពីបានដូចជាដល់1តែម្ដងបាទអូខេគឺយើងចំនួនមួយណាក៏ចេញដល់1ដែរបាទអូខេចឹងអរគុណច្រើនឥឡូវយើងបន្តទៅមួយទៀតបាទតោះទៀតយើងមានកន្លែងនេះបាទ
បាទអរគុណបង្ហាញថា derivative អេព្រីមនេះអីដឹងគឺទទួលជា0នៅពេលដែលឡើងអញ្ចឹងដោយដោយ f របស់យើងស្មើនឹង dot x ដល់4លើនៅពេលនេះ x ដល់លើ x ជាទីបានអេព្រីមនេះ x បាទស្មើបានហើយគុំបាទអេព្រីមនេះ x ស្មើបានហើយបាទអូខេអញ្ចឹងបងសាកគេនេះអេព្រីមស្មើបានហើយបាទអូខេអញ្ចឹងគូទុកពេលបងគិតប្រហែលជា3នាទីអូខេបាទអញ្ចឹងបងសាកគិតមើលថាតើតម្លៃវាស្មើប៉ុន្មានណាបាទអញ្ចឹង f prime នេះស្មើប៉ុន្មានណាបងបាទអូខេបាទអញ្ចឹងពន្យល់ derivative អូខេបាទអញ្ចឹងគ្រូពន្យល់បាទបាទអូខេបាទអញ្ចឹងមានអ្នកឆ្លើយត្រូវបណ្ដាបណ្ដាអូខេអញ្ចឹងចាំគ្រូជួយកែបាទឥឡូវគ្រូសេយកតែម្ដងបាទអូខេអញ្ចឹងយើងដឹងហើយស្រាប់ហើយថា derivative មានច្រើនដូចជាយើងមានរូបមន្តអីខ្លះ derivative បាទអញ្ចឹងគ្រូកាត់រូបមន្តឲ្យយើងមានរូបមន្តអុយលើវេព្រីមស្មើនឹងអុយព្រីមវេដល់វេព្រីមអុយបានលើវេការ៉េណាយកទៅប្រើរូបមុននេះហើយលើវេលោនេះប៉ែនេះអិចព្រីមស្មើនឹង1លើអិចបាទហើយលើវេនេះអិចគឺស្មើនឹង1បាទ
អូខេអញ្ចឹងយើងត្រូវចេះរួមមូលរបស់នេះបាទអញ្ចឹងកន្លែងនេះយើងនិយាយបានថាយើងបានដូចជាដក1ពោដេរវេនៃ x គឺស្មើនឹង1អញ្ចឹងវាខ្លះដូចជាដក1ហើយបន្តទៀតយើងបានកន្លែងនេះយើងបានដក4ថេយើងរសារសិនមកហើយបន្តទៀតយើងបានអានេះខ្លះដូចជាអានេះ x ដូចជាការ៉េបាទព្រោះអានឹងដូចជាការ៉េបាទអូខេអានេះយើងបានអ៊ុយព្រីមអញ្ចឹងយើងបាននេះអ៊ុយគឺជាលូនីប៉ែននៃ x ចំណែកឯ x គឺជា v បាទអញ្ចឹងយើងទាញបានឡាយនេះខ្លាយជាលូនីប៉ែននៃ x អានេះគុណនឹង x បាទដកជាមួយនឹង x ព្រីមបាទគុណលូនីប៉ែននៃ x បាទអូខេយើងត្រូវប្រើរួមមុនហ្នឹងណាចឹងទីបានអេព្រីមនៃអឺយើងទីបានអេព្រីមនៃគឺយ៉ាងមិនដែរគឺនេះបានដក1រសានៅតារាងអានេះដក4យើងបានដូចជានេះអឺដេរីវេឡូនៃពេលនៃគឺស្មើមួយលើអិចមួយលើអិចគុណនឹងអិចខ្លាំងទៅជា1បាទអូខេចំណានេះ x prime x prime គឺស្មើនឹង1អញ្ចឹងយើងទាញនេះ x prime យើងមានស្រាប់នេះដកលូនប៉ែននេះ x អានេះលើ x ការ៉េបាទអូខេគឺប៉ុណ្ណឹងហើយបន្តទៀតយើងតម្រូវភាពបាយមកបាទតម្រូវភាពបាយមកវាខ្លះជាយើងកែនេះមួយមួយសិនមកហើយបងអត់ចេះអានេះយើងដាក់បូកបាយគុណនេះមកនេះមកណាចេញទីមកនេះជាដក4អើបូក4លូនប៉ែននៃ x បាទចាយនឹង x ការ៉េបាទអញ្ចឹងយទីមកនេះជាអឺគុណពលិតម្រូវភាពបាយមកដក x ការ៉េដក4បូក4បាទលូនប៉ែននៃ x តំទៀតនេះលើ x ការ៉េបាទគឺបែបនេះបាទយើងគុណពលិតបងណាគុណពលិតគុណពលិតទៅនេះបានជាប៉ុណ្ណេះបាទថ្ងៃនេះ4នេះយើងគុណបញ្ចូលមកវាខ្លះជាដក4គុណនឹង1ខ្លះជាដក4ដក4គុណនឹងដកខ្លះជាបូក4លើនៃប៉ែននៃ x លើ x ការ៉េគឺប៉ុណ្ណឹងហើយយើងតម្រូវភាពបាយមកនេះគុណខ្វាយមកខ្លះជាដក x ការ៉េប៉ុណ្ណឹងមកបាទ4គឺចំនួនថេយើងអត់ដេរីវេបាទអូខេបាទអូខេព្យាយាមបងប្រូគណិតវិទ្យាទី12យើងត្រូវរៀនដើម្បីឲ្យចេះយើងត្រូវរៀនឲ្យបានច្រើនដងបងយើងរៀនចាប់ពី2ដង3ដងឡើងទៅបានចេះព្រោះគណិតវិទ្យាអង្គការគ្រូរៀនគ្រូរៀនច្រើនមានថាគ្រូរៀន4គ្រូ5គ្រូមិនមែនរៀនតែមួយគ្រូបាទអញ្ចឹងគណិតវិទ្យាទីទីឲ្យយើងរៀនច្រើនរៀនបានច្រើនដងអូខេមានថារៀនម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតឲ្យនឹងបានច្បាស់អូខេសំខាន់រៀនច្បាស់ទៅនោះឥឡូវតែប៉ុណ្្នឹងទេបាទចម្លើយយើងគឺប៉ុណ្្នឹងអូគេឲ្យយើងបញ្ជាក់ថាហ្នឹងគឺតូចជាង0បាទអញ្ចឹងដោយសារតែនេះយើងទីបានមិនដែរយើងទីបានដូចជាដកនៃអឺនេះការ៉េបូកជាមួយនឹង4
đo 4 luôn đi pen x ba lưỡi x ray ok cứ phần này chương mini thà đòi bật thiên kịp rạp thôi mày đấy đòi bấm rạp cứ x ray bột 4 đo 4 luôn đi pen x thông chương xôn và group x thông chương xôn cho như tin ban iframe bao dương nắng cứ anh ấy thông như sâu này và nâng ấy đã nâng x-ray thông như sâu group x thông như sâu này tổng tiết cho bạn iframe x tô chiếng sâu tái tạm đoàn bạn ok bạn chân chân lại cứ có năng còn xin cảm ơn ông cha mà ok rồi lấy dương bật to tôi mới tiếp vào của bàn đường đi tới và tôi mới kêu dương xong tra thiệp hiệp mà chân tra thiệp hiệp cứ dương miên tra sinh nhà bọn này hay cứ việc tôi chuyên sôn chuyển lệch mà chứ những con là cứ tôi chuyên sôn chuyển lệch mất của tra thiệp hiệp tìm tia miên frame này x anh ấy cứ chia chương việc này giờ sốn đi bộ còn non chương này việc đỏ trên này phù chương tiền bánh đỏ hiện tôm tiết chương miên này đại chương miên limit cut off bộ còn non man đỏ non man đi bộ còn non sốn bộ còn non sốn em mẹ này anh ấy mới biết này sốn vị trình bộ còn non tập về bộ còn non trên đỏ non chương sốn bốc vị trình bộ còn non chương này theo cho việc bộ còn non mà anh ấy cứ khai chia cái khai chia đo á anh non ok là cứ phần nào mà hay tôm tiết ok chẳng như màn phần nắng mà phù việt tôi trên sôn trên lịch mà ok tôm tiết dừng ban để chia đại dừng ban để chia dừng ban trả thêm phía bây giờ nữa chương chỗ đó là mũi tiệt mà ok nè mà tổng mốc xe mây cam tốt ba đế ba grab si trang a hơi srop chung mùi nằm tốt ấl rô cô nê nê a nâng xe mây ca nê đầy và chương lại nâng dương thư rô cô nê nê a chương để xa bật tốt ba đế nâng ba nâng grab ưu tiêu hò thà grab dương vinh trẻ ưu tiêu hò grab dương chương á chúng nó bây giờ viết ba chấm đạch a này mà không mà thay ba chấm đạch a này ba ok viết ba chấm đạch a nữa thêm tôm tiết miêu tha nó không mà thay tọt đề và tọt đề nó viết ba chấm mười nó grab anh ấy grab c mà phần nắng hơi trong chấm đạch a hơi sọp cho nó một tọt l ông mà tốt ở dưới nắng này này ok ưu tiên hoạt động việc sọp trong chóng đó anh cứ chưa tốt ở và chẳng như ta anh nắng việc sọp này mà để nâng áo nắng việc sọp này chẳng cả là sọp này bạn đi dương ban mê con prap tư ông mà để nó miền mê con prap tư âm nam mùi từ chẳng như ta person by y robot d ni
3 ស្មើជាមួយនឹង mx បូក n បាទបន្តទៀតនេះ yl បាទស្មើនឹង px បូក q ជាដើមបាទអញ្ចឹងមានន័យថាយ៉ាងម៉េចដែរមានន័យថាដើម្បីឲ្យវាស្របគ្នាលុះត្រាតែ m គឺត្រូវស្មើនឹង n ណាអូខេបាទនេះគឺជាចំណុចសំខាន់វាថាមេគុណប្រាប់ទឹះអានឹងគឺជាមេគុណប្រាប់ទឹះបាទមេគុណប្រាប់ទឹះបាទនឹងគេហៅមេគុណប្រាប់ទឹះបាទមេគុណប្រាប់ទឹះហ្នឹងគឺវាត្រូវស្មើគ្នាបន្ទាប់ពីស្របគ្នាលុត្រាមេគុណប្រាប់ទឹះវាហ្នឹងស្មើគ្នាទាំងពីរហើយបើសិនអូខេហ្នឹងបើសិនបើស្របបើកែងគឺយើងគុណគ្នាទៅស្មើដក1បាទអូខេអញ្ចឹងយើងបានប៉ុណ្ណឹងហើយអញ្ចឹងអ្វីដែលយើងសំខាន់នោះមេគុណប្រាប់ទឹះយើងដឹងហើយមេគុណប្រាប់ទឹះគឺវាស្មើនឹង f' នៃ x0 អញ្ចឹងណាបាទអានឹងគឺជាមេគុណប្រាប់ទឹះហ្នឹងណាអញ្ចឹងបាទអញ្ចឹងមេគុណប្រាប់ទឹះគឺជា y' នៃ x0 អូខេ m ស្មើ p អូយ៉ាអូខេ thank you m ស្មើ p បាទជាសាយគ្រូមើលច្រឡំបាទនេះ m ស្មើ p បាទអរគុណគឺទូនិយាយថាមេគុណប្រាប់ទឹះស្មើគ្នាគឺមានថាមេគុណ x ហ្នឹងនិងមេគុណ x នេះគឺវាស្មើគ្នាណាអូខេអរគុណឥឡូវយើងដឹងហើយរបៀបហ្នឹងអញ្ចឹងមានថាយើងបាន d យើងបានយើងមានសមីការបន្ទាត់ប៉ះ d បាទសមីការបន្ទាត់ប៉ះគឺមានតម្រងមិនដែរបងសមីការបន្ទាត់ប៉ះមានតម្រង y ស្មើនឹង y 0 prime គុណនឹង x ដល់ x 0បូកជាមួយនឹង y 0មកអរគុណអញ្ចឹងវាប៉ុណ្ណឹងហើយបន្តទៀតយើងមាន x 0ស្មើប៉ុន្មានដែរ x 0យើងអត់ទាន់រកឃើញប៉ុន្តែ y 0ព្រីមនឹងយើងរកឃើញព្រោះមេគុណប្រាប់ទឹះរបស់ l យើងនឹងគឺមេគុណប្រាប់ទឹះវាគឺស្មើនឹងដល់1ណាអូខេនេះឡាននេះមានថាសមីការអាស៊ីមតូតណា l បាទអូខេបាទនេះសមីការបន្ទាត់អលអលមានថាមានមេគុណ5ទឹះគឺស្មើដក1បាទអញ្ចឹងដក1ហ្នឹងគឺជាមេគុណ5ទឹះហ៎អញ្ចឹងវានេះគឺជាដក1តែម្ដងដក1គឺប៉ិនមេគុណ5ទឹះវាចុះហើយបាទអានេះគាត់នឹងជាការគូពង្រៀងហ៎បាទគាត់នឹងជាការគូយើងអាចប្រដេកយើងអាចបញ្ឈរឬក៏យើងអាចកានចុះជាការធម្មតាអញ្ចឹងយើងបានអានេះយើងបានសរសេរមកបានខ្លះជាy prime 0គឺស្មើនឹងដក1បាទអញ្ចឹងអានឹងឯងវាស្មើនឹង f prime នៃ x 0ស្មើនឹងដក1បាទអញ្ចឹងវាថាគោលម្ដងយើងចង់រក x 0បាទដោយយើងពិចារណាដោយ f prime នៃ x បាទ f prime នៃ x យើងស្មើប៉ុន្មានចេះមិញបាទf prime នៃ x យើងគឺស្មើនេះបាទនេះយើងយកនេះតែម្ដងដក x ក្រេដក4បាទបាទដក x ក្រេដក4បូក4លុះនេះពេន x ហើយចែកជាមួយនឹង x ក្រេអូខេ
តោះមកទៀតឲ្យវាស្មើនឹងដកមួយបាទព្រោះគុំណោះយើងចង់រកx រករិះបាទរក x ហ្នឹងគឺជារករិះហ្នឹងហើយចឹងយើងបោះនេះគុណនេះមកខ្ល้ายជាដកអេក្រេដក4ហើយបូក4លុយនេះទៅនឹង x អានេះបោះនេះខ្ល้ายជាដកអេក្រេបាទអូខេហើយបន្តទៀតនេះយើងមកនេះជាដកអេក្រេដកអេក្រេកាត់អស់ហើយសោះដក4បូក4លុយនេះទៅនឹង x ស្មើ0ចេញទីមកនេះខ្ល้ายជា4លុយនេះទៅនឹង x ស្មើនឹង4ចេញទីមកលុយនេះទៅនឹង x បាទស្មើនឹង1ចេញទីមក x បាទស្មើនឹងអឺបាទឃើញទីមក x ស្មើអឺណាបាទអូខេចេញទីមក x ស្មើនឹងអឺអញ្ចឹងអឺយើងបាន x0 ស្មើអឺគេ x0 ស្មើអឺអញ្ចឹងយើងធ្វើមកទៀតអញ្ចឹងបើសិនមកយើងបាន x0 ស្មើអឺហើយយើងគន់រកសមីការទៅប៉ះ d មកបាទបាទអញ្ចឹងយើងមានអានេះបានដូចជាជាងយូបានមួយទៀតបាទបងណាចាគេនេះប្រាប់ដល់យូទីបាន d គឺស្មើជាមួយនឹង y ស្មើនឹងដក1 x ដក e ប៉ុន្តែដក y 0អូបូ y 0ដោយបាទអូខេ f នៃ x បាទស្មើនឹងដក x ដក4ដល់នៅពេលនៃ xបាទលើ x ចឹង f នៃ e អូខេបាទចឹងយើងមាន x0 បាទអូខេ f នៃ e ចឹងមិញគឺឃើញf នៃ x គឺស្មើជាមួយនឹងដក x ដក4លើនៃ e អូខេជាខ្លះជាដកអឺដក4លោកនេះពេលនេះអឺលើអឺបាទជាខ្លះជាដកអឺដក4លើអឺអូខេមិនបាន x0 ស្មើអឺបាទនេះវាសាយើងមានរូបមុនមួយបងអើមកដល់លោកនេះពេលនេះ x បាទស្មើនឹង3ចេញទីបាន x ស្មើនឹង e សេកុន3លោកនេះពេលនេះ x បាទស្មើនឹង5ចេញទីបាន x ស្មើនឹង e សេកុន5អញ្ចឹងអានេះយើងបាន x ស្មើនឹង e សេកុន1អញ្ចឹងបាទព្រោះនេះបើ3 e សេកុន3បើសិនជាមួយ e សេកុន1បើ5 e សេកុន5អូខេបន្តមកទៀតយើងបានអ្វីដែលយើងមានគឺយើងមាននេះហើយបាទយើងគាត់នៅចំនួនសមីការទាត់ប៉ះវាមកហើយបន្តមក y0 យើងរកទៅ y0 y0 យើងគាត់នៅចំនួនចូលក្នុង f នៃ x មកជាការស្រេចចឹងយើងបាននៅនេះចំនួនមកចំនួន f e មកឃើញប៉ុណ្ណេះបាទហើយយើងទៅសេចូលតែម្ដងគឺយើងបានទៅជា y បាទស្មើជាមួយនឹងដក x ដក e អានេះដកនឹង e ដក4លើអឺចឹងខ្លាចជាដក x បូក e
đo ư đo bốn lư ư chân khai chế đo x đo bốn lư ư. Ok, cứ phân năng mà chân đời xa. Ok, dương to tâm mới tiếp và dương đo chung nhật nghe và chân kêu dương xong L xong D nâng C nó không cùng đôi thầy mùi và chân dương miền L mà dương đi xe máu Y xe máu nó đo x và hay tôm tiếp D và cứ dương miền Y xe máu chung môi nâng đo x đo buôn lợi ừ. Và tôm tiếp C Y xma F x nâng cứ xma đo x đo 4 lô nực bè này x lỡ x mà. Ok, chân dương ôi ta đang đồng lại và tham sân máu nhưng mà ní x mà anh cứ chi Y xma đo x chân dương ôi xôn vì xôn này chân dương ôi và tham á nên muối vì tôi chỉ đo mùi nước tí vì tôi chỉ đo pì. Ok, dương ôi ta đang đồng lại và tham chúng ta nick được như thế này, chúng ta chỉ x này, y mà nó đo x đo bốn lợi, chứ như ở x mà nó sáu, nên đo bốn lợi, tập y mà sáu, y mà sáu với con coi thì chỉ đo bốn lợi này, và chẳng là này, đo bốn lợi, cứ mua chiếc pram mà thì cho nên mua chiếc pram thì ở màu tổng tiền này dương ba là này vinh anh cứ chỉ cái này tiền đồng x số là nick miền mà vùng biên mình ai cắt ai ở là này bạn tập về cái số vinh mà chẳng ba mới thay cái số mới tha và lấy cú xua đo bốn luôn được bên này nên anh mà số miền trước đã được tiền về chẳng có là ai chơi bán thật ta crab nè ăn cùng mà nè ta miên rứa đại tề vậy trong giường rồi rứa về rứa ta xma mà là thưa ao viên xma sau này thì ok trong nói ta miên rứa đại tề mà là thì ông yên rứa hết và ok phụ na tham yên khá là rứa của phụ na thật ọt khá là lại nít ta phụ này rồi rứa bà nấy và ok cho anh ấy chỉ dùng lời xung khăn và mê tha chúng lực nâng cứ sau khi trả nó mê tha sau khi tích á để có bàn mê tha sao có mà tham rồi nữa ấy nè đăng phí rụt biểu không ca thua ở lại nít mê tha chứ một hay nữa rứa có đọc nữa ấy mà mê tử chẳng và trong phố này cho những bài tiết mà miễn rưu gọt mà ok và trong phố này chưa rung cho những bài tiết mà còn tạp táo ảnh nóng miễn rưu gọt rưu vàng nè đo x đo bốn lô nực bên x là x xoa sâu nạ nè.
ូខេគូទុកពេលបងគិតប្រហែលជា3នាទីណាបាទហើយយើងបញ្ជាក់ហេតុផលផងហើយអត់មានហើយបានអត់ណាអញ្ចឹងបងផ្សាចូលរួមឆ្លើយផងនិយាយឆ្លើយខុសត្រូវអត់បញ្ហាព្រោះដើម្បីផ្ទៀងផ្ទាត់ចម្លើយមួយគូចាំមើលគូកែឲ្យគាត់ថាឡើយនេះថាតើវាមានរឹសឬក៏អត់រឹសបាទអាហ្នឹងជាចំណុចសំខាន់ណាស់បាទមានតែនៅក្នុងការសងក្រាបគឺកន្លែងហ្នឹងសំខាន់មែនតើបាទអញ្ចឹងបើសិនជាយើងនិយាយថាអត់រឹសមានថាវាអត់កាត់អាអាផ្សីហើយក៏ក៏អត់កាត់អារ៉ូណេដែរនិយាយថាបើសិនអត់មានរឹសវារកអីអត់បានមានថាវាអត់កាត់អាអាផ្សីទេអញ្ចឹងបាទហ្នឹងជាចំណុចមួយត្រូវប្រយ័ត្នប្រយែងបាទអូខេអញ្ចឹងខ្ញុំគ្រូប្រាប់ចម្លើយអូខេស្មានថាយើងចូលរួមឆ្លើយមកថាយើងមានរឹសឬក៏អត់រឹសបាទព្រោះហ្នឹងជាចំណុចសំខាន់ណាស់បាទអូខេឥឡូវគូកែឲ្យតែម្ដងអូខេបាទអញ្ចឹងដើម្បីឲ្យដឹងថាតើវាមានរឹសឬក៏អត់រឹសនេះឲ្យយើងមើលឡើងនេះបាទចំណុចសំខាន់ហ្នឹងយើងជឿចិត្តទុកដាក់ឡើងនឹងតិចបាទអញ្ចឹងគូប្រាប់ម្ដងទៅឲ្យដឹងតែម្ដងបាទព្រោះហ្នឹងចំណុចហ្នឹងសំខាន់ណាស់ព្រោះពិសេសពីច្រើនប្រហែលជាមិនសូវដឹងទេបាទអូខេអញ្ចឹងយើងមើលឡើងនេះយើងមើលតារាធរធៀបគឺយើងមើលឡើងនេះបាទអញ្ចឹងយើងមើលថាតើវាចុះពីណាទៅដល់ណាគឺវាចុះពីបូកអណនទៅដល់ដងអណនបាទអញ្ចឹងនិយាយថាវាអាចក្រាបបើសិនជាក្រាបវានេះយើងគូក្រាបតែម្ដងនិយាយថានេះបូកអណនអញ្ចឹងវាអាចចុះមកយ៉ាងណាទីហោណាអញ្ចឹងវាចុះពីបូកអណនមកដល់ដងអណនបាទអញ្ចឹងសួរថាវាមានរឹសទេបើសិនក្នុងករណីនេះ
វាចុះពីបូកអណនមកដល់ដល់អណនអញ្ចឹងសួរតែវាមានរឹសហីវាប្រកាសជាមានរឹសមិនអញ្ចឹងហ៎ណាវាប្រកាសជាមានរឹសនេះមានថាវាកាត់វាកាត់អាស៊ីមួយហ្នឹងអញ្ចឹងកាលណាកាត់អាស៊ីគឺមានថាវាមានហើយព្រោះវាចុះពីវាចុះពីបូកអណនមកដល់ដល់អណនអញ្ចឹងមានថាវាត្រូវតែកាត់អាស៊ីមួយដាច់ខាតវាមិនអាចរំលងអាស៊ីទេមានថាខ្សែកោងវាមិនអាចវៀងអាស៊ីហើយមកនេះវិញអាវាមើលបើសិនយើងចង់ថាបើសិនយើងចង់ថាវាមិនអាចវៀងបាទវាមិនអាចវៀងអាស៊ីទេមកថាយើងមិនអាចគូសមកចេះបានទេអញ្ចឹងមានថាវាដាច់ខាតវាត្រូវតែចង់ថានេះវាគាត់ឲ្យយើងគូឲ្យដឹងទេជាមានថាវាដាច់ខាតវាត្រូវកាត់អាស៊ីមួយមកនេះវាមិនអាចមកវៀងបានទេបាទចឹងទៅបាទអញ្ចឹងមានថាកន្លែងនេះគឺចង់និយាយថាគឺត្រូវតែមានត្រូវតែមានរឹសមួយបាទត្រូវតែមានរឹសមួយយ៉ាងតិចដោយសារវាមានរឹសមួយតែមួយគត់ដោយសារអីវាចុះចេញនិចអញ្ចឹងកាលណាចុះចេញនិចវាមានរឹសតែមួយគត់បាទប៉ុន្តែមិនដឹងច្រឡោះណាអញ្ចឹងវាប្រកាសជាមានរឹសហើយបាទឥឡូវនេះអូខេអញ្ចឹងនិយាយថាមានរឹសណាអូខេមានរឹសប្រកាសជាមានរឹសព្រោះតាមតារាធរភាពព្រោះតាមតារាធរភាពបាទយើងមើលទៅលើតារាធរភាពតែម្ដងបាទក្រាបបាទចុះ2បូកអណនមកដកអណនមកគេចុះវាចុះបាទចុះមានថាវាមានហើយបាទមានថាវាចុះមករហូតបាទអញ្ចឹងវាមានហើយយើងរកមាននឹងដល់របៀបណាអញ្ចឹងវិធីរកគឺយើងត្រូវប្រើឲ្យដែរប្រើទ្រឹស្ដីបត់តម្លៃកណ្ដាលបាទមានថាទ្រឹស្ដីបត់តម្លៃកណ្ដាលគឺយ៉ាងមិនដែរបាទទ្រឹស្ដីបត់តម្លៃកណ្ដាលទ្រឹស្ដីបត់តម្លៃកណ្ដាលមានថា f នៃ x1 គុណនឹង f នៃ x2 ត្រូវជា0នាំឲ្យ f មានឫសមួយយ៉ាងតិចមួយយ៉ាងតិចហើយចំណោះx1 នឹង x2អូខេចង់និយាយថាកន្លែងនេះចង់និយាយថាតាមទ្រឹស្ដីបណ្ដាលកណ្ដាលយើងបាន f នៃ x1 គុណ f នៃ x2 ទៅជា0 f មានឬមួយយ៉ាងតិចនៅចន្លោះហ្នឹងណាអូខេអញ្ចឹងយើងទៅរក x1 និង x2 ហ្នឹងហើយអញ្ចឹងដើម្បីរក x1 x2 ដោយសារដោយ fx ស្មើនឹង x ដល់4លើនៅពេលនៃ x លើ x អញ្ចឹងយើងមើល f នៃ1ជាមានជា11ដក0ស្មើ11 f នៃ1លើ e គឺស្មើនឹងដក1លើ e ដក4អានេះលោនីពេលនៃ1លើ e លើ1លើ e អានេះវាផ្លាយជាដក1លើ e អានេះផ្លាយជាអានេះត្រឡប់មកបានបូក4លោនីពេលនៃ e មកគុណនឹង e បាទអញ្ចឹងវាខ្លាយជា
đọc mùi lực bộ đọc mùi lực ớ bộ đồng bốn ở và chân lý thông dưới xôn anh ấy thì tôi chơi xôn mà chân người ta tê vi con hình mắt của con chia chân F này mối con F này mùi lực ớ tôi chơi xôn chân tìm bàn F miền rực chân lo ba chân lo mùi lửa ớ tơ mùi và ok chân viên miền chân lo năng mà chân viên miền chân lo phía nào tơ ná vì chân lo phía mùi tơ mùi và ok chân là năng cứ chiều nọ sai vào kia là chân viên theo bà dương chân kia nắng dương ai cụ cà bán trầm trà gây cụ bà sân ở dương ở miền trung tế dương ở hiền cạt dương hiền cụ sai cáo nó cạt ảm xí nhưng mà nó rồi phía đôi nhưng tham ăn ai nhìn thấy là hiền cụ bán nếu mà vẹo được không chúng như cục crab đó và chúng coi như cục crab mà cục crab này cũng là dương riêu và dương riêu tùm lấy có thể dương riêu tùm lấy đó và ok anh ấy nó bay cục cạp bán cho mình nó muốn dùng nissan máu dùng ao dùng cục sim tốt sẵn mà sim tốt dùng cứ x đỏ muối và đỏ muối đỏ muối chứ là muối đỏ muối cái tôm tiết pi đỏ pi làm cho mình bằng chim thì nó cứ chia y smart đó ấy cũng là rồi tôm tiếp dân cư và đầu tiếp cứ đỏ mùi chật prám đỏ mùi chật prám rồi đi chịt trăm đi cái đó mà chịt trăm này chứ sọt thế này cái chi y smile đỏ x đỏ bốn đỏ e ok
ជួយវាកាត់អឺយើងមានចំណុច A មួយបាទយើងមើលចំណុច A វាទៅព្រោះហ្នឹងប្រព័ន្ធមើលចំណុច A ហ្នឹងបាទអូខេចំណុច A យើងគឺឃើញអឺហើយចំណុច A យើងគឺយើងបានបាទចំណុច A យើងហ្នឹងគឺបាទចាំផ្លែបាទអូខេចំណុច A យើងមិញមួយមួយបាទឃើញនេះទៅប្រមតិយបានណាអូខេយើងគូក្រាបមកវាប៉ះត្រង់ចំណុចណាដែរ x ស្មើនឹងបាទប៉ះនៅត្រង់ x ស្មើនឹងបានចឹងណា x ស្មើនឹងអានោះបានជាអឺបាទ2ចុចជាងទីជិះជិះនោះវាអូខេនោះវាបានជាដល់មួយជិះជិះនោះវាដល់ពីរជិះទៅដល់ពីរដល់ 1.5 ចឹងវាខ្លាំងជា 4.2 2 3 4 4.2 ហ្នឹងមកវាខ្លាំងជា 3 ដល់ 4 ដល់ 4 ហ្នឹងវាជា 2 បាទអញ្ចឹងក្រាបរបស់យើងគឺមានទម្រង់បែបនេះមានថាវាចុះពីអានេះ1បាទនេះ1ឬ2នេះ3អូខេចានេះវាខ្លាយជាដក1កន្លះបាទអូខេអានេះអូខេគឺប៉ុណ្ណឹងបាទប្រហែលជាចុះអញ្ចឹងក្រាបវានោះមានទម្រង់បែបនេះដោយសារវាកាត់នៅចន្លោះពីអើកន្លះទៅមួយអញ្ចឹងវាក្រាបវាវាមកចុះមកប៉ះនឹងចំណុចនេះបាទអញ្ចឹងវាមកអញ្ចឹងអញ្ចឹងក្រាបនឹងទម្រង់បែបហ្នឹងណានេះតែវាចុះមកវាប៉ះនៅហ្នឹងបាទអូខេអញ្ចឹងអូខេអញ្ចឹងក្រាបនឹងមានតែប៉ុណ្្នឹងទេបាទអឺនេះគឺជាក្រាបរបស់វាបាទអឺអញ្ចឹងបន្តមកទៀតបាទអញ្ចឹងអឺចុះទៀតក៏យើងគណនាតម្លៃរបស់វាហ្នឹងដើម្បីឲ្យវាបានជាអឺ
នេះវាពាក្យមួយទៅអាបាទពីមួយទៅអាគឺមានតែពីមួយមកណាបាទពីមួយមកណាបាទអូខេអូម៉ាថាវិញនៅចុះបាទអញ្ចឹងអូម៉ាថានេះវាមកចុះអូខេអញ្ចឹងវាបានប៉ុណ្ណឹងហើយអឺវាបានវិជាអាបាទអញ្ចឹងគុំឡងនេះទីនគឺចង់ឲ្យដឹងថាកលាផ្ទៃអាហ្នឹងគឺពីណាទៅណាដែរពី1ទៅអឺបាទអានទីការទី1ទៅអឺនៃជាយកលើដកក្រោមមានថាយកដក x ដកនៃដក x ដក4លោកនេះតើនៃ x បានលើ x dx វិជាអង្គលាក្លាផ្ទៃនេះដកគ្នាមកចូលដល់1ទៅអឺនៃ4លោកនេះតើនៃ x បានលើ x dx អូខេហើយតន្ត្រីជាមានជានេះខ្លាយជា4ចៃពីលុនពេលនៃ x បានជាក្រេមួយតើអឺជាបានជាពីលុនពេលនៃ x លុនពេលនៃអឺនៅជាក្រេដល់សូនជានេះខ្លាយជាពីអូខេអូឈប់អានេះមួយលើម៉ានជាណាមួយមួយទៅដល់ a វិញសេរីនេះមួយដល់ a នៅដល់ a នៅមួយដល់ a ដែរនេះនឹងខ្លាយជាមានពេលនៃ a ព្រោះនៃ a ពេលនៃ0ចឹងមាន2លុះនៃពេលនៃ a វិជាក្រេស្មើនឹង2ចឹងទីបានលុះនៃពេលនៃ a ស្មើបូកដក1ចឹងទីបាន a ស្មើនឹង e ស្វ័យគុណបូកដក1ចឹងតែa ធំជាង1ទីទីបាន a ស្មើនឹង e តែម្ដងទេអញ្ចឹងដូចនេះ a ស្មើនឹង e បាទអូខេបាទអរគុណបាទអញ្ចឹងគូសង្ខេបឡើងវិញអ្វីដែលយើងរៀនថ្ងៃនេះបាទព្រោះយើងមានច្រើនណាស់អញ្ចឹងជំនាញទី1គឺគេឲ្យមានជាពួកណា screenshot ទៅគូឲ្យ screenshot នោះពួកណា screenshot ទុកដើម្បីជួយជាឯកសារដើម្បីទុកមើលណាអូខេអញ្ចឹងនឹងគឺជាទី1ណាអូខេណាអញ្ចឹង screenshot វិញហើយនៅមួយទៀតណាចានេះគេរកសម្រាប់ screenshot ណាអញ្ចឹងបង screenshot ទុកនៅមួយមើលបាទអូខេបាទបន្តទៀតយើងមានម្នាក់មួយទៀតបាទគឺបង្ហាញថា derivative ហ្នឹងត្រង់ចំណុចហ្នឹងអូខេបន្តទៀតគឺនេះ derivative ចំណុចបន្ទាប់ប៉ះដេអញ្ចឹងគេទីម៉ាន x ស្មើអឺហើយគេទីម៉ានបន្ទាប់ពីនោះគឺយ៉ាងនេះបាទបន្ទាប់ពីអានេះគឺនេះ5បន្ទាប់ពីនោះគឺមានអាអ
យើងដល់សំទុតអឺសំទុតគឺយើងអូខេអានឹងគឺវិជូននឹងទីមកតាមនេះលេខមួយបន្តពីអមាញ់ទីនេះមួយអេក៏ពីនឹងរួចគឺយើងចូលដល់ពីចូលដល់នេះបាទអានឹងគឺយើងចូលដល់នេះហើយបាទមុននឹងចូលនេះគឺធ្វើនេះសិនមកគឺក្រាបនេះគឺក្រាបតាំងទីអស់ហើយអញ្ចឹងចំណាយយើងទៅប៉ុណ្ណឹងទេអូខេព្រោះអានេះអមនីយរអាម្ដងឡើយនេះបាទម្ដងឡើយនេះរអាបាទអញ្ចឹងអរគុណច្រើនលោកគ្រូបាទអញ្ចឹងអរគុណចាំស្អែកយើងជួបដល់2008បាទ2008ខ្លួននឹងជួយកែបងបាទហើយចំពោះបងណៃគាត់ចង់រៀនវគ្គស្អែកគ្រូស្អែកយើងបើករៀនម៉ោង7-8ហ្នឹងគឺសម្រាប់បងៗដែលចង់ចុះឈ្មោះបងត្រូវទេមកគ្រូសិនមកណាបាទលេខទូរស័ព្ទគ្រូហ្នឹង0963529អញ្ចឹងទៅបាទយើងទៅមកគូចុះឈ្មោះបងក្នុងជីគូធ្វើការចុះឈ្មោះបងក្នុងជីដើម្បីចង់ថាដើម្បីឲ្យងាយស្រួលក្នុងការគ្រប់គ្រងហើយអញ្ចឹងខ្សែយើងចាប់ផ្ដើមរៀនហើយវគ្គហ្នឹងគឺយើងរៀនពីចិនដល់សុកហ្នឹងយើងរៀន5ម៉ោងហើយហើយនៅក្នុងផេកហ្នឹងគឺគ្រូនឹងរៀបចំនៅមេរៀនក៏ដូចជាមេសាអាចបានថាជា50-60មេសាដែលមានចម្លើយស្រាប់អញ្ចឹងបើសិនបងចូលឈ្មោះចូលរៀននោះបងនឹងទទួលបានមេសាដែលមានចម្លើយស្រាប់ហ្នឹងអាចថា50-60ឬក៏100មេសាព្រោះគ្រូមានមេសាប្រហែលជាជាង100មេសាជា200មេសាដែរគាត់ថាគ្រូនឹង convert វាទៅជា PDF ហើយដើម្បីឲ្យបងអាចមើលបានអញ្ចឹងអ្នកដែលចូលឈ្មោះចូលរៀនហ្នឹងគឺនឹងទទួលបាននៅវិញ្ញាសាទាំងអស់ហ្នឹងហើយគូនឹងបរៀនទៅតងមេរៀននេះដែរដើម្បីត្រៀមប្រឡងមួយខែហ្នឹងបាទហើយតងឆ្នាំក្រោយបានគ្រូបើកបរៀនជាលក្ខណៈទូទៅបាទអញ្ចឹងវិញ្ញាសាឆ្នាំនេះមានចំនួនពលច្រើនពីបងប្អូនថាឲ្យជួយបើកបរៀនទៅមួយខែគាត់ចង់រៀនមួយខែហ្នឹងបានត្រៀមខ្លះទៅអញ្ចឹងគ្រូបើកពួកគាត់បាក់រកគ្រូបាក់ឲ្យផ្ទះឆ្ងាយអញ្ចឹងណាអញ្ចឹងក៏គ្រូបើកវគ្គសិក្សាហ្នឹងហើយអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ចង់រៀនបងចង់រៀនមួយទីដែរបងចុះឈ្មោះបាទអាចទៅមកគ្រូមកដើម្បីគ្រូដាក់ឈ្មោះក្នុងជីបាទអញ្ចឹងអរគុណច្រើនអូខេបាទ